สหการผลิตโดย MyCard Film ផ្ដល់ជូនសេវាកម្មផលិតវីដេអូនិងថតរូបគ្រប់ប្រភេទពិតជាលឿនមែនថ្មីបើក4ឆ្នាំបាត់តារាសម្ដែងស្រីលំដាប់ជួរមុខនៅកម្ពុជាគឺអ្នកនាងសុកសមាវតីបានភ្ជាប់ទំនាក់ទំនងស្នេហាជាមួយកីឡាបាល់ទាត់រុកសង្ហាពុកម៉ែបងប្អូនប្រហែលជាបានស្គាល់រួចមកហើយតារាសម្ដែងស្រីរុកស្រស់លំដាប់ជួរមុខគឺអ្នកនាងសុកសមាវតីតាមរយៈខ្សែភាពយន្តក៏ដូចជាថតស្ពតនិងថតម៉ូដជាដើមថ្មីៗនេះអ្នកនាងក៏បានសរសេរសារបង្ហោះអមនឹងរូបអ្នកនាងនិងគូស្នេហ៍ដែលជាកីឡាបាល់ទាត់រុកសង្ហាគឺលោក Lee Wahed នៅលើ Facebook Page ផ្លូវការរបស់អ្នកនាងដែលមានន័យផ្អែមល្ហែមថាកន្លងមកនេះយើងឆ្លងកាត់រឿងជាច្រើនណាស់មកហើយតែអ្វីដែលសំខាន់យើងមិនធ្លាប់គិតថាយើងនឹងប្រឡែងដៃគ្នាម្ដងណាទេសូមបញ្ជាក់ផងដែរថាអ្នកនាងសុកសមាវតីធ្លាប់បានរៀបការនិងបានលែងលះគ្នាបន្សល់ទៅកូនស្រីម្នាក់ដ៏ស្រស់ស្អាតដែលអ្នកនាងជាអ្នកចិញ្ចឹមមៃខាត់ហ្វីមមានផ្ដល់សេវាកម្មផលិតវីដេអូនិងថតរូបគ្រប់ប្រភេទដើម្បីងាយស្រួលក្នុងការតាមដានទស្សនានៅរាល់វីដេអូថ្មីៗសូមចុច Like Facebook Page និង Subscribe YouTube Channel CNG TV Cambodia